អបចាឥឡូវវិញ្ញាសារបស់យើងរៀបចំរួចរាល់អស់ហើយអារម្មណ៍យ៉ាងណាដែរមរណាពេលដែរអង្គុយលើអន្តមរណៈរបស់យើងតោះណាបាទ Hello សំទុញខ្ញុំឯងរឡានពេទ្យឯងក៏វត្តផងហើយៗៗនិយាយថាខ្លាចងាប់មែនមរណាខ្លាចងាប់មែនខ្លាចងាប់មែនសំនួរឈឺក្បាលចង់រួចចង់ងាប់ហេគេលើខាងរួចគេធ្លាប់ងាប់ហេខាងរួចក៏កម្មវិធីនេះនៅក្រៅបិទក៏ឡានខ្វាច់តដៃអូប្រឡងឡានយកបន្ទុកធ្លាក់ដាល់អីមរណាអត់អីណាអង្គុយឲ្យស្រួលទៅព្រោះអីលោកញ៉ាំសង្គុនគប់ត្រង់ហ่ะបាទអូខេតោះត្រៀមចាប់ដើមណាតោះឥឡូវយើងមាន5ដបទេធ្វើម៉េចតម្រង់ឲ្យចំដើម្បីយកជ័យជំនះលើគាត់ប្រយ័ត្នគាត់ចាប់នៅខាងរួចរហូតណាបាទអូខេវិញ្ញាសាសូមចាប់ដើម1 2 3អូអូឡើយឡើយឡើយតោះទៀតបាទណៃអូគ្រាប់ទី2អូគ្រាប់ទី2ឡើយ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 បាទឥឡូវនេះម៉ារ៉េណាមិនបាយមកយើងមុខមិនសូវស្រស់ទេបាទម៉ារ៉េណាសូសូម៉ារ៉េណាសូសូណែណែស្គីអស់កម្លាំងចិត្តហើយតិចបានគុកទៀតម្ដងហើយតិចបានគុកទៀតម្ដងហើយម៉ារ៉េណាត្រូវមិនខ្មោចមកសេះតម៉ារ៉េណាតិចបានគុកទៀតម្ដងហើយដកទៅខាងផងយកមកទូតអាយកមកទូតដែរចេញយកមកទូតដែរចេញធំទៅកន្លោម៉ារ៉េកន្លោបានប្តីអូខេអូតអមួយ2 3ចាប់ដល់ទៅក្រុមទី2បាទโอ้โหโอ้อ้าวฟีซอลโอ้ทุกอย่างก็รอดเลยโอ้ยรอป่าป่ามาเตะอะไรไม่ขมายบอกยังจังไปขันตดโอนเลยป่านาจับดาวโตตึ้งไข่ตาป่ามานาบังไปโดนรถไปโดนซัวนะโอเคต่อหนุ่มใหญ่สกุลกรอบที่3 1 2 3អីកំនុំនេះកំនុំនេះខ្លាំងណាស់ចាំមើលកំនុំចាស់បងកម្មវិធីណាវេទនីបញ្ជូនមកខាងនេះហើយសំសួរតាត្រង់សំដែងនេះក៏គុកមែនតើបាទអូគុកមែនតើបាទសំដែងគុកមែនតើអត់សំដែងទេបាទកំនុំត្រង់ណាបាទលោកញ៉ាំចុះមកចុះមកត្រង់ស្ដាច់បាទគុកត្រង់នេះបាទអូខេតោះឥឡូវក្របទី4ណាអូខេក្របទី4តោះត្រៀមក្របទី4 1 2 3ចាប់ដើមបាទអូខេអូហូអូហូអូខេអូណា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 ងងមកដល់ណារំដើម្បីបានញ៉ាំសង្គមធ្វើសាមីទៅមិនដែរ5ដបគប់ថាតែ5ដបអូខេអាឡៃក្រុមចុងក្រោយបើសិនជាលោកញ៉ាំសង្គមគប់ត្រូវមែនបាទលោកញ៉ាំសង្គមគឺជាកំពូលបាទបេក្ខជនដែលមានដៃត្រង់បំផុតណាអូខេតោះឈប់បាទបាទឲ្យបរិបាលជួយកាន់ដៃទៅលើតិចដល់ពេលចាប់ដៃគប់នេះម្ដងទៅធ្លាក់ចុះនេះជួយកោចមើលងាប់ម្ដងទៀតមើលអូខេណាឥឡូវក្រុមទី5ទូទាអូខេថាតាលោកញ៉ាំសង្គមគប់ត្រូវដែរទេ1 2 3បាទញ៉ាំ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 មកមកណាចុះមកណាចុះមកមិញវិញ្ញាសានេះវិញ្ញាសាគេណែវិញ្ញាសាជម្រះកំនុំចាស់វិញមនេះម្ដងហ្នឹងហើយហ្នឹងហើយតោះសំជើញញ៉ាំសង្គមណាឡើងដល់គ្នាម្ដងហានេះទូទូដៃលោកប្លែនបាត់ you kiss me one more យ៉ាអូហ្នឹងហើយមិញបួនដល់ខាងរੂកនឹងរហូតណាញ៉ាំសង្គមណាអូខេតោះត្រៀមឥឡូវយើងផ្លាស់ប្ដូរគ្នាបាយមួយដបម្ដងនេះខ្ញុំគប់អាខំដបឯងគប់ឲ្យ5ឥឡូវត្រូវការជួយទាញទៅកាពេបាយងាប់លើអរគុណចាំពេលបន្ទុកទៅជូនឥឡូវនេះក្នុងអារម្មណ៍ម៉ាដូណាគឺគាត់មានអារម្មណ៍ពុះកញ្ជ្រោលយ៉ាងខ្លាំងដើម្បីធ្វើការសងសឹកជម្រះគំនុំចាស់ជាមួយនឹងលោកញ៉ាំសកុតដែលបានបំផាក់ខ្លួន4គ្រាប់កាលពីរយៈមុនលោកអ្នកបានដឹងហើយអារម្មណ៍ម៉ាដូណាឥឡូវនេះកំពុងតែចង់សងសឹក
ខ្មោចកឆោចេះចុកដៃហ្នឹងបាទមិនយាយអស់បន្លាយពេលរៀនយូរទុកយកហ្មងឥឡូវត្រៀមត្រៀមទៅដល់ហើយអរគុណចាស់ពេលមិនទុកតែសូមទូទាអរគ្នាថាតាអមរណាអាចយកឈ្នះលោកញ៉ែសុគន្ធបានដែរឬទេអរគុណចាស់ដែលសារតលក្ខណ្ឌិកៈនៃកម្មវិធីសូមទូការតាបានឯងកុំយកហ្មងមិនយាយចឹងអត់ទេតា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 អរគុណចាស់ពេលមិនទុកតែសូមដែលសារតលក្ខណ្ឌិកៈនៃកម្មវិធីត្រូវផ្លាស់ដូរហ្គេមបាទចេះសូមអធិស្ឋានហ្គេមនេះគឺត្រូវចប់តែប៉ុណ្្នេះហើយអឺមកផ្លាស់ដូរហ្គេមនេះទៅកុំបាននេះឥឡូវណាអាចគេចប់បកតមកតាមលោកហ្គេមតាមរៀនអរគុណចាស់ព្រមទៅតែជូនសូមទូទាត់អរគុណតាការភ្នំគ្នារវាងលោកញ៉ែសុគន្ធនិងម៉ារណាមួយរូបណាស់ឈ្នះបើសិនជាលោកញ៉ែសុគន្ធឈ្នះលោកញ៉ែសុគន្ធអាចត្រឡប់ទៅកាន់ឋានសួគ៌វិញក៏ប៉ុន្តែបើសិនជាម៉ារណាឈ្នះម៉ារណានឹងទទួលលោកញ៉ែសុគន្ធជាស្វាមីអស់មួយជីវិតបាទអរគុណច្រើនសូមត្រៀមប្រព្រឹត្តប្រព្រឹត្តប្រព្រឹត្ត1 2 3ចាប់ឡើងអាយុទេធូនាអាយុទេធូនាអូនីបាយអូនីធូនាអូមើលមើលមើលមកហេអត់ទេមើលដែរមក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 តែម៉ារណាគាត់មានសិទ្ធិគប់រហូតដល់12ឯណោះបាទណាអឺនិយាយលេងយីមែនបាទហ្នឹងហើយម៉ារណាគប់12ចាប់កាប់រីងថែមលុយហើយអើកូនអាអាពីណាទៀតអាពីអាបីអាបីបាទអស់មួយទៀតមួយចុងក្រោយមួយចុងក្រោយមួយអត់យ៉ាងនេះមួយ2 3អូយតោះមកសតោះញ៉ាំសុខទៅតាប៉ិតជាលេងហ្គេមគឺអាជីវធម៌មកញឹមយក12គប់តែគប់តែម្ដងវិញមិនដឹងទៀតហើយម្ដងសូមអធិស្ឋានណាខាងរក់គឺមិនអាចឲ្យខាងលើមើងងាយទេបាទត្រូវច្បាស់លក្ខណ្ឌិកៈតាមម្នាក់5លោកយ៉ាងសូមអធិស្ឋានណាបាទអូខេអរគុណច្រើនតោះបូចាំងកផ្លូវដល់សែនគាត់ស្ដាប់បន្តិចអរគុណតោះ1 2 3ទូចាំងក៏ចាញ់មានកំណុំណាអរគុណអរគុណច្រើនចូលរួមអបអរតើលោកញ៉ែសុគន្ធអូយអូយគិតនេះយើងមិនមែនទូទេចូលរួមសំដាយតែតែទី2មិនមែនទេហើយគាត់ក៏យើងស៊ីគ្នាហើយទៅទីគុំទីបឡាយចូលរួមអបអរសាទរហើយនិមលនាំលោកញ៉ាំសុគន្ធឡើងទៅឋានលើវិញចុះខ្ញុំអាចឡើងឋានសួគ៌ជាមួយខ្ញុំបានតទៅទីបានន័យថានិមលនាំលោកញ៉ាំសុគន្ធទៅកាន់ឋានសួគ៌ខ្ញុំនាំម៉ារណាទៅអេកូគូតអរគុណច្រើនជូនពរបានទៅប្រាក់300ដុល្លារអរគុណចូលអបអរសាទរលោកញ៉ាំសុគន្ធបាយបាយបងប្រជាជនដំបងបងប្រជាជនដំបងបងប្រជាជនដំបងអត់ទូឬឋានរੂ